ไงจะสโลดไปไหนล่ะจ๊ะจักรวาลไทยจะประตูสำเร็จอันเนี่ยมาลายเมนเทนเลยสำเร็จจ้ามันเมาซะเลยฮัลโหลอ่ะโจเมาคอนเทนต์เห็นไหมเมียนประโยชน์ครูรวยเจือทาเมียนจำรับเอ้ยเมียนประโยชน์เมียนประโยชน์สำรับมนุษย์จิตใจแต่กวาดกำปองสถานะขนมสถานะเพียบมวยหนึ่งหายอัดดังคลวนโอเคไหมจ๊ะอ่ะจังดังอัดทักกระล็อกเมียนมันขนมอ่ำล้องเปย์แต่ยังเชียนตะลกเพียบดอกสตอมไม่รู้ฉลองมาหายจ้ะมันตอนเนี่ยมันตอนเนี่ยมาได้ไหมเอสอาร์ตอัดกันในท้องควาวบอสลืออัดតែតែនិយាយច្រើនតែមិនមែនជាការសំដែងទេណាចាធ្វើចេញមកពីចិត្តប៉ត inner ខាងកវលស្អាតឡើយតែម្ដងកវល2500អា400ចាប់ផ្ដើមមកតើអ្នកម៉ែហើយអាមកស្ដាប់កូនកូនអលងមានប្រមាណអលងមានប្រមាណក្នុងជីវិតយើងអញ្ចឹងអ្នកដែលមកក្រោយបែបស្អីគេលងហ្នឹងស្អីគេច្បាប់ស្រូបទាញតើមើល21ថ្ងៃបែបបើកបេះដូង open your heart បើកបេះដូងបែបទទួលយកថាហើយគេបដូរជីវិតបានយើងក៏ត្រូវតែបដូរបានតែតាម21ថ្ងៃអញ្ចឹងតើមើល21ថ្ងៃផ្លាស់បដូរជីវិតនៅក្នុង channel YouTube អ่าអ្នកមើលនៅ YouTube ចង់មកតាមដាន page Nana Beauty Online Shop អត់ដែរបាននិយាយសោះហើយអ្នកគ្រូមិនក៏ page ឈ្មោះវាអត់សមស្របនឹង content អញ្ចឹងអូយ page ញ៉ាំបដាយូរហើយចាកែលេខបានអញ្ចឹងក៏តាមនោះទៅចាអឺអាចង់ដឹងទេចង់ដឹងទេអានេះគឺជាកណ្ដឹងដាស់វិញ្ញាណកវលស្អាតម្ល៉េះថងខ្វៅហ្នឹងហេតុអ្វីខ្ញុំចិត្តមិននឹងអូនវាមិនអាចនឹងមួយថ្ងៃពីរថ្ងៃអាចង់ដឹងអត់400បានចាប់ផ្ដើមរួមសិនអះញាក់ទៅតាមគ្នាសិនបរិខាសំណប់ចិត្តរាយអះមុន make up ទៅធ្វើអី day and night my time ក្រែមតិចអ៊ុយអ្នកម្ដាយទៅអឺទៅ make up ផងដូចថងខ្វៅចុះប្រាប់ឯតាអ្នកម្ដាយថ្ងៃនេះសុំមកធ្វើជាអូនជាថងខ្វៅឯណាបងដង្ខៅក្របីល่ะចាអាដំណឹងសួររោគដង្ខៅក្របីអាអ្នកណាស្ម័គ្រចិត្តធ្វើដង្ខៅក្របីបងម៉ែថងខ្វៅណ៎ចាអាហើយថ្ងៃនេះអាវាត្រូវនឹង content បែបលើករោបមកហើយអាយមានកវល់ថងខ្វៅមិនមុនទៅតែអា day night ជួយឲ្យមិនប៉ុនស្បែកមុខឲ្យដល់ជាពិសេសអ្នកស្បែកមុខស្ដើងហើយនឹងខ្លាំងអាហេតុអីមុខម៉ែស្អាតព្រោះម៉ែមើលថែបានល្អអាចាប់ដើមណាអូយមិនទាន់មានអ្នកថាចង់ដឹងហងហ្នឹងបំចង់ដឹងតែអត់ប្រាប់មិនខ្ចីប្រាប់អាមិនចង់ដឹងរចាអឺមិនចង់ដឹងក៏មិនបាច់ប្រាប់ចាំឡាយទៅយកវិញអាតែអ្នកម្ដាយអត់ចង់មកបែបអត់ប្រយោជន៍អញ្ចឹងណាកូនកូនចាអាចង់ដឹងហ៎តើមានប៉ុន្មានលងអើយអាការពីរំដៅថ្ងៃរបស់យើងឯនេះចង់ប្រាននេះតាមវល់អ្នកម៉ែនេះចាអាចង់ដឹងអត់បើចង់ដឹងឆាប់បញ្ញាប់អើយអ្នកម្ដាយសាំបីមិនក៏និយាយទៅតែមុខតន្តិចឯងសុំតើបាប់ដាក់នេះឲ្យម្សៅផាត់ឲ្យចោមឆេឌីងច្រមុះតិចប៉ុណ្្នឹងឯងអត់នឹងអីចឹងណាចុះម៉ៃកូនកូនស្ងាត់ឲ្យនោះចោលរួចសេះអត់និយាយមែនអត់និយាយអ្នកម៉ែទៅវិញសាយមុខឲ្យទៅវិញអានេះសម្រាប់អ្នកមុខខ្លាំងអើយលឿនលឿនកូន
អ្នកម៉ែខកចិត្តទៅវិញឥឡូវអាចង់ដឹងឬចង់ដឹងឲ្យស្ងាត់ឈឹងយ៉ាងមានណាខមមិនអីចឹងហ៎ឬអ៊ីនធឺណិតអត់ដើរអុយមកឈឹងមើលខមមិនអត់ឃើញ What happened អោម្សៅផាត់បែកទាំងអស់ហើយរីឆេះបែកប៉ុណ្ណឹងទៅប្រើណាចាកូនកូនអញ្ចឹងទៅពេលដែលបែកកុំ serious ណាចាយ៉ាបិ serious អោងាប់ហើយធ្វើមិនទៅទៅ comment អត់ឃើញអះអ្នកម៉ែនិយាយបដាល់ទៅបែកអាន comment ណាហើយអ្នកគ្រូអះអូខេអញ្ចឹងតើពួកយើងមានដៃឆ្ងល់អត់ថាម៉ែចានៅពេលដែលកូនស្គាល់ពីច្បាប់ស្រូបទាញដំបងកូនប្រើបានលទ្ធផលអូយសែនបានលទ្ធផលហេតុអីមករយៈក្រោយមកហេតុអីកូនប្រើមិនបានផលហេតុអីជីវិតវាមិនងាយងាយសបាយសបាយដូចមុនហេតុអីជីវិតមានអារម្មណ៍ថាវាចាប់ផ្ដើមចូលដល់កន្លងចាស់ចូលដល់កន្លងចាស់លើវាថាតាក់ទាញអីលេងបានបែបហេតុអីវាមិនរីករាយដូចមុនហេតុអីវាបែបលុយតែអត់បានដូចមុនហេតុអីពីមុនបែបងើបមកលុយចូលមនោបានមនោបានដែរយល់អារម្មណ៍ហ្នឹងឯងដែរមានអត់លើសុំខមមិនមកសិនហើយអ្នកសួរគេអាគ្រប់គ្រប់ហ្នឹងសុំតែគ្រប់ម្នាក់ឯងទៅបងសម្លាញ់បើខ្ញុំមិនគ្រប់បងឯងមកមើលខ្ញុំបងឯងដូចជាមិនលើសខ្ញុំឯងបងអឺបងសម្លាញ់ចាទៅប៉ោះផ្សេងណាចាប់បងឯងទៅប៉ោះផ្សេងទៅប៉ោះចេបចោឬប៉ោះអីជារឿងបោះបងបើគំនៅប៉ោះនឹងណាចាប៉ោះនឹងអ្នកអត់គ្រប់ទេតែជីវិតគេគ្រប់ស៊ីបងអត់មានរោព្រឹកខ្វះងាករោងាកខ្វះព្រឹកទេអញ្ចឹងបើចិត្តបងជីវិតបងសុខសบายចង់បែបគ្រប់ទឹកបងទៅប៉ោះផ្សេងអះប៉ោះនេះគឺប៉ោះជំនឿប៉ោះភាពស្ដុកស្ដំប៉ោះភាពតរោភាពជោគជ័យបែបជីវិតរីករាយអត់ខ្វល់ពីមាត់អ្នកណាអះនៅពេលដែលយើងគិតរឿងមួយនឹងតែយើងដែរគិតអត់គេថានៅពេលដែលយើងដើរដល់ផ្លូវហ្នឹងគឺមកពីអីហើយការរៀនដំបងអូហូអ្នកគ្រូថាចេះឲ្យអរគុណអរគុណគ្រប់យ៉ាងមិនថារឿងល្អរឿងអាក្រក់ដែលចូលមកក្នុងជីវិតគឺត្រូវតែខប់ខុនខប់ខុនអរគុណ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 ហើយមានលុយចូលមកបែបរើសបាន10ដុល្លារឬ5ដុល្លារអចង់ហោះដូចចូល1លានដុល្លារតែអ្នកទាំងអស់គ្នានៅអនុវត្តអញ្ចឹងដែរឬអត់ហើយគេថានៅពេលដែលយើងមិនបានលទ្ធផលក្នុងជីវិតដូចមុនដោយសារយើងភ្លេចអ្វីដែលចាស់ចាស់ដែលយើងធ្លាប់ធ្វើកន្លងមកតើមែនឬមិនមែនមុនដេកអរគុណម្ដងមនោនៅដាក់គោលដៅនៅបេះដូងនឹងយកទៅភ្ជាប់នឹងគោលដៅមួយនឹងអត់មានរឿងចូលមកបែប happy កាឌីកដាអត់ក្នុងអារម្មណ៍ស្រស់ស្រាយដូចមុនដែរឬទេតែក្នុងអារម្មណ៍យើងស្រស់ស្រាយដូចមុនដែរឬទេហើយពីមុនធ្លាប់រីករាយ happy កដីកដាតែមួយរយៈក្រោយមកមានរឿងចូលមកបន្តិចសុំមួយ plate ចុះសុំលក្ខណៈថាសុំ set មួយ plate សុំសូ set មួយ plate ចាំតិចទៀតចាំប្រើវិញអាច្បាប់ស្រូបទាញហ្នឹងតើមែនឬមិនមែនអត់ខុសទេព្រោះថាអ្នកម្ដាយស្ដាប់ inbox ស្ដាប់កូនកូនដែលគាត់ធ្លាក់កឡុកហ្នឹងគឺដឹងហ្មងគោលដាក់ដើរបាត់ហើយតែការអនុវត្តឲ្យយើងទៅធប់ធួនទៅត្រេះរិះពិចារណាថា
ឥឡូវណាក់បាត់ណាវនឹងពីមុនតើការអនុវត្តរបស់យើងអាណាខ្លាំងជាងអាណាបើសិនជាយើងអនុវត្តរាល់ថ្ងៃឡើងមនោព្រឹកឡើងបានដូចបំណងអ្នកដែលគេអនុវត្តបែបเข้มข้นបែបពីមួយថ្ងៃទៅមួយថ្ងៃឲ្យកាន់តែខ្លាំងខ្លាំងខ្លាំងច្រើនដងច្រើនឡើងជាងមុនគេចាប់ផ្ដើមមានលទ្ធផលបែបអូហូ360តែបើអ្នកដែលអនុវត្តបែបថយទៅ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 ចាប់ផ្ដើមអស់កម្លាំងចិត្តស្រីនាងឃើញអត់មែនចាប់ផ្ដើមអស់កម្លាំងចិត្តហើយស្បាប់ស្រូបទាញវាមានពិតអត់ណោះឬក៏អញធ្លាក់ដល់កលោដើមដែលបែបប្រើជីវិតបែបលំបាកលំបាកដូចមុនប្រើជីវិតបែបលំបាកលំបាកដូចមុនឬក៏ច្បាប់ស្រូបទីនវាលែងបានផលហើយឬសម្រាប់ពួកយើងឬសម្រាប់ខ្ញុំហើយមានបលីយកតពាក់អ្នកម៉ែឲ្យគូរួចធ្លាប់ជួបបែបមួយរយៈដែលយើងមានអារម្មណ៍ថាយើងធ្លាក់មិនបាច់បកកាយតវ៉ាមិនបាច់ថាហើយអ្នកម៉ែមិនមែនទេកូនមិនមែនអញ្ចឹងតែវាជារឿងពិតយើងអត់បានអនុវត្តដូចមុនផ្លូវចិត្តយើងអត់បានល្អដូចមុនផ្លូវចិត្តយើងចាប់ផ្ដើមវុនវាយវល់គេហៅថាវល់វល់ចបោកចបល់វល់សែនវល់មានរឿងអីចូលមកតុបអារម្មណ៍មិនបានពេលខ្លះមានគ្រូរួយថាសុំតុបអាច្បាប់ស្រូបទៀងសុំមកផ្លេតសុំខឹងមកផ្លេតបានអត់តែនៅពេលដែលយើងសុំខឹងមកផ្លេតយើងប្រឡែងយើងគិតថាហើយថ្ងៃនេះកុំអាលទាញចាំស្អែកឡើងចាំទាញនៅពេលដែលវាធ្លាក់កលុកហើយចាំបន្តិចទៀតចាំទាញក៏បានវាមិនដែរអីមែននៅពេលដែលមួយថ្ងៃសិនហើយយប់នេះហត់អត់បានអរគុណចាំស្អែកហើយថ្ងៃនេះអត់សូវអត់សូវសុខចិត្តគ្មានអារម្មណ៍មនោហើយចាំស្អែកហើយថ្ងៃនេះបាក់ហើយរីករាយបាក់ដូចគូរួយថាបែបរាល់ថ្ងៃរាល់ថ្ងៃថ្ងៃនេះសុំសម្រាកមួយថ្ងៃពីរថ្ងៃមែនឬមែនកូនកូនណាដែលគាត់នៅក្នុង flow របស់ចក្រវាលអ្នកម៉ែរីករាយតែមានអ្នកខ្លះគាត់ធ្លាក់មែនអ្នកខ្លះមានមកគួសំប្រហែលជា30ទៅ40%ឈូណានេះកូនដឹងរួចហើយព្រោះកូនជួបរួចមកហើយឈូណាជួបមកហើយមករយៈធ្លាក់តើអីខ្លះគួរតែដឹងឲ្យបាត់ពិសោធន៍ជួយចាយវិញវិញណាតួថៃថងខ្វើចាចំចំណាស់អ្នកម៉ែហើយអ្នកម៉ែឆ្លងមកខ្លួនឯងអាអាឡុងទី1គឺរឿងហ្នឹងចូលទៅធប់ធួនត្រេះរិះពិចារណាខ្លួនឯងឲ្យត្រឡប់មកវិញមែនឥឡូវដូរអស់ហើយទី2តើមើលគេច្រើនពេកឬដូចគោម្លេះសុំឆ្លាក់ខឹងមកផ្លេតតើទៅមើលគេច្រើនពេករហូតដល់ចិត្តច្រណែនពុះឡើងឬអត់ការដឹងគុណមានអត់ឡាយបរិញ្ញនេះមិនមែនទៀមទាការដឹងគុណអ្នកម្ដាយមុននឹងឡាយនេះអធិដ្ឋានចិត្តសុំឲ្យឡាយនេះចូលដល់មនុស្សដែលគាត់កំពុងតែធ្លាក់ដល់កលុងនឹងព្រោះខួររួយក៏ធ្លាប់ឆ្លងដែរឌីណាក៏ទៅឆ្លងហើយគូរួយនឹងមានឧទាហរណ៍មួយពីរតែសូមអនុញ្ញាតម្ចាស់ខ្លួនកុំបាច់ខ្វល់គូរួយឲ្យបានបច្ចេកតែអត់ខុសគូរួយគោរពនឹងអ្វីដែលគាត់បានសំណឹកគូរួយឲ្យបានតាំងខ្លួនឯងជាមនុស្សអស្ចារ្យដែលគេមកធ្វើអញ្ចឹងតែគូរួយគោរពនឹងអ្វីដែលគាត់ធ្វើព្រោះថាគាត់ដឹងខ្លួនគេថាអ្នកដែលដឹងខ្លួនខុសគឺមិនដែរយឺតពេលអន្លង់ដ៏ធំជាងគេទី1យើងតែផុតហ្នឹងណាទី2ក៏ធំដែរផ្លេចដឹងគុណចាប់ផ្ដើមខ្លួនឯងរៀងរោបានរៀងជីវិតហើបជាងមុនចាប់ផ្ដើមខ្លួនឯងមានអំណួតមានអំណួតអីខ្លះហើយអ្នកខ្លះគឺមានប្រហែលជា 20% គ្រួយសុំស្ទងប៉ុណ្ណឹងចាប់ផ្ដើមខ្លួនឯងអស់ចាមិនគិតថាអ្នកបរិញ្ញហ្នឹងអស់ចាអីគ្រូអត់បានសុំភាពឲ្យអ្នកទាំងអស់គ្នាគិតថាគ្រូរួយអស់ចាតែអ្វីដែលត្រូវឈោឲ្យនឹង
ឺភាពដឹងគុណយើងត្រូវតែមានដូចគ្រូអញ្ចឹងតែងតែតបយ៉ាំខ្លួនឯងតែងតែច្រាំខ្លួនឯងសាំដដែលថាហើយជីវិតនេះត្រូវតែមានការដឹងគុណដឹងកុំប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដទៃដែលនៅជុំវិញខ្លួនជាពិសេសនៅពេលដែលយើងពេលនេះយើងរលួយបានយើងជីវិតយើងកំពុងតែឡើងយើងចាប់ផ្ដើមសម្លឹងទៅអ្នកជុំវិញខ្លួនគិតថាគ្មានអាណាអស្ចារដូចយើងកូនកូនមាននេះចាប់ផ្ដើមប្រៀបធៀបងាកទៅខាងនេះអានេះក៏មិនអស្ចារងាកទៅខាងនោះមីនោះគេមិនអស្ចារមានតែអញដែលអស្ចារចាប់ផ្ដើមប្រៀបធៀបអឺប្រៀបធៀបខ្លួនឯងចាប់ផ្ដើមមានអារម្មណ៍ថាហើយម្នាក់ហ្នឹងមានអីអស្ចារជាងអញអញក៏ធ្វើបានដែរតើអ្វីដែលសុំលើកមកសុំទោសម្ចាស់ដើមរឿងមកហើយតែគូរួយស្រឡាញ់គាត់ហើយក៏បែបយល់ពីទឹកចិត្តដែលគាត់ខំមកប្រាប់យើងហើយគាត់បែបមិនថាខុសអីធ្ងន់ធ្ងរទេអារម្មណ៍មកផ្លេតមិនដែលផ្លេចទេអ្នកមិនផ្លេចគឺអត់ធ្លាក់មានគាត់ដូចប្អូនស្រីអញ្ចឹងគាត់បែបតាំងពីដើមមកបែបដូចប្អូនស្រីបែបអឺស្រឡាញ់រាប់អានគ្នាក៏រៀនពីច្បាប់ស្រូបទាញអីហ្នឹងទៅនៅថ្ងៃមួយដែលគាត់ធ្លាក់តើគាត់ធ្លាក់រឿងអីដឹងអត់អានេះគ្រូរួយសុំទោសមែនទេណាអ្នកម្ចាស់រឿងគ្រូរត់ចង់មកបើកភ័យតែអត់ប្រាប់ថាអ្នកណាមានតែយើង2 3នាក់ទេដែលដឹងអញ្ចឹងគ្រូរួយអត់មានចិត្តមិនទិលអីទាំងអស់តែអ្នកកូនកូនគាត់ដែលអ្នកខ្លះគាត់អត់ដឹងគាត់ចាំប្រាប់ថាចាប់ផ្ដើមប្រៀបធៀបគាត់ជាមួយគ្រូរួយហេតុអីជីវិតគេរីកចម្រើនកាលណាយើងចាប់ផ្ដើមប្រៀបធៀបអារម្មណ៍ចំណែនរបស់យើងចាប់ផ្ដើមផុសមកនៅពេលដែលយើងទទួលស្គាល់គឺយើងអាចផុតកលុកនឹងតែបើសិនជាយើងមិនទទួលស្គាល់យើងនឹងធ្លាក់កលុកតែចៃដន្យអីគាត់ជាមនុស្សដែលមានសម្បញ្ញៈគាត់ជាមនុស្សល្អរឿងអីរឿងមួយហ្នឹងយើងត្រូវឲ្យវាជាកលុករបស់យើងដឹងគាត់ធ្វើអីអត់នៅពេលដែលគាត់ទៅត្រៃត្រងគាត់មកសិក្ខាសាលាហើយគាត់ត្រឡប់ទៅវិញគាត់ត្រៃត្រងគាត់ណាតែញអីគេកំរងកាមគេប្រើភាសាថាមកខមាតោសគ្រូរួយអត់មានចង់បានទៀមទីទេតែគ្រូរួយអត់ចង់ឲ្យគាត់ដើរដល់ផ្លូវហ្នឹងតែគាត់ដើរដល់ហ្នឹងហើយចាប់ពីពេលហ្នឹងទៅខ្ញុំជឿថាគាត់ជួបបទពិសោធន៍ហ្នឹងហើយគឺចាំជាប់មួយជីវិតមិនមានថ្ងៃធ្លាក់ទៀតគ្រូរួយបែបរំភើបនឹងទឹកចិត្តគាត់ធ្វើគាត់មិនខ្មាស់អៀនណាថ្ងៃហ្នឹងស្រក់ទឹកភ្នែកតាបាទហើយឃើញអំពើបាទហើយនេះហើយលទ្ធផលមនុស្សដែលបាទស្គាល់កំហុសខ្លួនឯងគ្រូរួយក៏មានធ្លាប់ដែរប្រៀបធៀបតែនៅពេលដែលវាឡើងមកមុំមុំគ្រូរួយក៏ជន់វាទៅវិញអត់ឲ្យវាឡើងមកចាប់ដើមប្រៀបធៀបគឺអញ្ចឹងអំឡុងពេលដែលគាត់បាទប្រៀបធៀបគាត់ដឹងខ្លួនទេតែគាត់និយាយប្រាប់ខ្ញុំថាពេលហ្នឹងគឺពិបាកពេលហ្នឹងគឺមានអារម្មណ៍ថាច្បាប់ស្រូបទាញមានអារម្មណ៍ថាលេងចង់ជឿមានអារម្មណ៍ថាធុញទ្រាន់មានអារម្មណ៍ថាគូរួយក៏មិនចង់មើលដែរមើលទៅដដែលដដែលមានអីងិនតែនៅពេលដែលបន្ទាប់ពីថ្ងៃហ្នឹងហើយអ្នកទាំងអស់គ្នាដឹងអីកើតឡើងមកហើយគ្រប់យ៉ាងរលូនគ្រប់ផ្លូវសួរថាតើវាលងឬមិនលងតែឆ្លងផុតលើកនឹងហើយមានតែដកស្លាប់ហោះមនុស្សយើងគេថាមនុស្សអញ្ចឹងគឺមនុស្សឆ្លាតតែទន្ទឹងនឹងមនុស្សឆ្លាតបើសិនជាយើងកាត់អភិបអំនួតក្នុងខ្លួនចោលមិនអស់ទេយើងនៅតែគិតថាលើលោកនេះគ្មានអ្នកណាអស្ចារ្យជាងយើងទេយើងឆ្លងលងនឹងអត់រួចមែនអត់អ្នកខ្លះគាត់ដឹងខ្លួនមែនកូនកូនខ្លះគាត់អត់ទាន់ដឹងខ្លួនទេគាត់នៅគិតថាគាត់ត្រូវនៅឡើយតែគ្រូរួយក៏អត់ទៀមទាក្នុងមួយជីវិតនេះនិយាយដោយពាក្យស្មោះសរបរិសុទ្ធអត់ដែលទៀមទាការដឹងគុណមកឯងតែមិនចង់ឲ្យអ្នកទាំងអស់គ្នាធ្លាក់ដល់ផ្លូវហ្នឹងពួកយើងដឹងច្បាស់ហើយហ្នឹងបើមិនជាយើងដើរដល់ផ្លូវហ្នឹងតើយើងរោភិតរីកចម្រើនទៅមុខឃើញឯងអត់ឃើញសួស្តីអ្នកទាំងអស់គ្នា
ចុះបើយើងដឹងហើយហេតុអីយើងមិនបំបត្តិវាចោលយើងមិនបំបត្តិវាចោលឲ្យអស់ពីបេះដូងយើងកុំឲ្យហែងមាននៅក្នុងបេះដូងរបស់យើងតទៅពីសិក្ខាសាលាឲ្យកូនលក់ដាច់ខ្លាំងអាម៉ុំមិនឲ្យកូនទៅដល់ណាហើយហើយពីមុនគ្រូរួយថាអត់ចង់ចេញនិយាយទេតែនៅពេលដែលឃើញបាត់ឮទៅនឹងលះហៀងលះហៀងច្រើនម៉ែភ្នាក់ព្រឹតភ្នាក់ព្រឹតព្រឺក្បាលណាកូនចាអ្នកម៉ែនិយាយដែរខុសទេអ្នកម៉ែក៏មិនដែរចង់ដឹកនាំឲ្យអ្នកទាំងអស់គ្នាទៅរកផ្លូវដែលខុសដែរបើសិនលងមួយណាដឹងហើយគឺដឹងឲ្យប្រាប់ទាំងអស់ហើយមិនឲ្យធ្លាក់ទេតែហេតុអីអ្នកទាំងអស់គ្នាត្រូវទៅពិចារណាខ្លួនឯងថាតើជឿឬមិនជឿប៉ុណ្ណឹងតែអ្នកខ្លះក៏អត់ដឹងខ្លួនណោះក៏វិញអីម៉េចគាត់ដឹងខ្លួនថាគាត់នៅក្នុងលងហ្នឹងអញ្ចឹងបានម៉ែរួយត្រូវតែនិយាយចេញមកជឿដោយអារម្មណ៍ជឿដោយមិនចង់បានផលតបស្នងយេជ័យហងគាត់រួយជួបមកច្រើនហើយបានដឹងច្បាស់បានដឹងច្បាស់ពីរឿងហ្នឹងអញ្ចឹងនៅពេលដែលយើងអត់បានជួបយើងអត់ដឹងឯងគាត់រួយឆ្លងមកហើយអ្នកទាំងអស់គ្នាមិនបាច់ខ្មាស់ទេគាត់រួយក៏មានដែរមិនអត់មានទេមានដូចគ្នាមានដូចគ្នាហើយក៏អត់ខ្មាស់នឹងប្រាប់ដែរថាធ្លាប់ឆ្លងតែគូរួយដឹងខ្លួនលឿនក៏កែខ្លួនគ្រប់យ៉ាងរលូនការដើរមើលគេមើលឯងអ្វីដែលហាមតាណាមើលច្រើនមើលអ្នកនេះមើលអ្នកនោះមើលឌីណាក៏ទៅឆ្លងមកដែរតែវាមិនលក្ខណៈធ្ងន់ធ្ងរអីទេម្នាក់គ្រប់គ្នាមានលក្ខណៈធ្ងន់ធ្ងរអីព្រោះថាសារជាតិជាមនុស្សវាត្រូវតែមានតែអ្នកឯងដឹងខ្លួនតន់អត់តែប៉ុណ្ណឹងឯងចឹងគូរួយប្រាប់ឲ្យតើមនុស្សយើងកុំប្រើភាសាថាអ្នកឯងគ្មានភាពចំណែនអ្នកឯងគ្មានភាពឈ្នាននេះអ្នកឯងចិត្តល្អបរិសុទ្ធដូចក្ដាសសវាមិនអាចទៅរួចតែយើងអាចទៅលុបអ្វីវាប្រៀបដូចនឹងខ្មៅដៃយើងអាចទៅលុបបានលុបអីលោកអាចិតនឹងម្ដងមួយម្ដងមួយកុំឲ្យវាកើតមានឡើងមកកុំប្រងើយកន្តើយទៅកែខ្លួនអ្នកណាដឹងគឺទៅកែអានេះហើយជាអន្លង់ធំណាស់អន្លង់ធំណាស់ភាពអំនួតភាពគិតតែខ្លួនឯងអស់ចាភ្លេចមើលអ្នកដទៃគឺយើងខុសធ្ងន់ខ្ងរបំផុតមនុស្សដែលឆ្លាតមនុស្សដែលអំនួតគឺមនុស្សឆ្លាតតែភាពឆ្លាតរបស់យើងក៏វាធ្វើបាបយើងបើសិនជាយើងមិនដឹងថាវាជាអន្លង់ខ្ញុំកំពុងតែជួបរឿងហ្នឹងអូហូក៏ទៅឡៃនេះអ្នកគ្រូអាចពុតឡកដោះកូនសោបានច្រើនគ្នាយើងអត់តែដឹងយើងគិតថាមានរឿងតិចតួចតែមិនមែនទេនៅពេលដែលយើងជួបរឿងហ្នឹងអ្នកទាំងអស់គ្នាក៏ដឹងហើយថាការលក់របស់យើងជីវិតរបស់យើងវាចាប់ផ្ដើមមិនដើរថយក្រោយផ្លូវចិត្តនៅខ្សោយណាស់តែកូននឹងតាំងចិត្តធ្វើឲ្យបាននិយាយចំហ្មងអ្នកគ្រូអ្នកគ្រូអត់ដែរចេះប្រឆិតប្រឈៀងទេព្រោះថាជីវិតនេះអើយនិយាយទៅដូចកុហកគូរួយរាល់ថ្ងៃនេះថ្ងៃសិក្ខាសាលាពាក្យដែលនិយាយចេញមកទាំងប្រមាណគឺជាពាក្យពិតគូរួយប្រាប់ហើយថារាល់ថ្ងៃធ្វើ business រួយ infinity គឺប្រើធ្វើដោយបេះដូងនឹងការស្រឡាញ់ដឹកមុខពីមុនអាចចាមិន 100% តែឥឡូវសូមប្រាប់ថា 100% សូមប្រាប់ថា 100% រាល់ថ្ងៃនេះខ្ញុំប្រើបេះដូងគូរួយក៏ធ្លាប់ជួបដែរអាចទៅមើលគេមើលឯងនឹងចាប់ដើមណាកូនខំតែរកកែលង40ហើយកូននឹងប្រឹងឲ្យបាន100ចាស់បងសំឡាញ់ជម្រាបសួរអូនសំឡាញ់ប្រើបេះដូងដឹកមុខគឺប្រើមែនអត់មានកុហកអត់មាន fake ក្នុងនាមខ្ញុំសូមធ្វើជាអ្នកដឹកនាំផ្លូវចិត្តវិញ្ញាណទោះបីការបែបដឹកនាំរបស់ខ្ញុំវាល្អឬមិនល្អអ្នកខ្លះគិតថាមិនល្អក៏ខ្ញុំសូមបាត់ប្រើដោយចិត្តស្មោះសរបស់សតរបស់ខ្ញុំមួយហ្នឹងដើរទៅមុខទោះអីខ្ញុំខ្ញក់រាល់ថ្ងៃនេះអត់អាចទៅប្រៀបធៀបពីមុនមានណាលួចប្រៀបធៀបសើដែរប្រៀបធៀបឆ្ងាយមួយណាទេមនុស្សភាគច្រើនគឺប្រៀបធៀបតែនឹងគ្រូរបស់ខ្លួនឯងហ្នឹងឯង
ឬប្រៀបធៀបជាមួយអ្នកដទៃដែលគេមើលទៅរៀងខ្ពង់ខ្ពស់ដែរមនុស្សយើងវា vibration ទៅប្រៀបធៀបបើយើងនៅលំដាប់ណាយើងប្រៀបធៀបលំដាប់ហ្នឹងតែឥឡូវឈប់ហើយសូមប្រាប់ថាយកដឹងខ្លួនខុសហើយតែគូរួយអត់មានយូរគូរួយប្រៀបធៀបតាមបន្តិចឯងមកផ្លេតឯងហើយក៏រលប់ទៅវិញហើយក៏ដឹងខ្លួនតែប្រៀបធៀបហើយដឹងខ្លួនថាអត់បានទេអញអត់អាចធ្វើអញ្ចឹងបានទេជីវិតនេះអញអាចដើរផ្ដោផ្លូវហ្នឹងឯងគូរួយទាញខ្លួនឯងមកពឹបចប់រាល់ថ្ងៃនេះគឺចប់អត់មានការប្រៀបធៀបអីទាំងអស់មានតែពាក្យថាដឹងគុណអរគុណជួបរឿងបែបនឹងដែរអ្នកម៉ែខ្ញុំជឿថាខុសខុសបើយើងកែល្អប្របីណាអរគុណអ្នកគ្រូដែលបានស្គាល់ចា៎មនុស្សគ្រប់រូបគ្មានណាដែលអត់ចេះធ្វើខុសតែអ្នកណាមិនដែលមានកំហុសធ្វើខុសមិនមែនជារឿងខុសតែបើធ្វើខុសហើយដឹងមិនដឹងកំហុសអានឹងហើយយើងខុសសូមប្រាប់ប៉ុណ្ណឹងគ្រប់គ្រាន់នៅនៅលំពីហ្នឹងគ្រប់គ្រាន់នៅនៅលំពីហ្នឹងគូរួយតែងតែនិយាយថាកូនកូនចាអ្នកណាមានស្លាប់ហោះហើរក៏ហោះទៅចោះមិនបាច់មកប្រៀបធៀបមិនបាច់មកមានចិត្តច្នៃអ្នកម្ដាយទេកាលណាយើងប្រៀបធៀបគឺមិនបាច់បច្ចៈទេគឺយើងច្នៃហើយតែយើងអត់ទទួលស្គាល់ការពិតមិនបាច់ប្រៀបធៀបបាច់ច្នៃទេអ្នកម្ដាយតែងតែប្រកាសទៅថាអ្នកណាមានស្លាប់ហោះទៅចោះតែសុំកុំងាកមកថាឲ្យអ្នកម្ដាយឬក៏បបប្រៀបធៀបពួកអ្នកម្ដាយដែរអត់ធ្វើអីមានកំហុសដាក់អ្នកទាំងអស់គ្នាទេអញ្ចឹងសុំតែប៉ុណ្្នឹងអត់មានអីច្រើនទេសុំតែប៉ុណ្្នឹងហើយគ្រួយមើលដឹងទៀតអ្នកណាដែលស្ថិតនៅក្នុងម្លងហ្នឹងព្រោះមានសិនណាតែអត់ចង់ឲ្យធ្លាក់ទេទោះបីគេចាក់ចេញទៅមិននៅមួយយើងក៏គូរួយអត់ដែរខ្វល់ដែរមានតែជូនពរឲ្យគាត់ទៅបានសុខបានល្អជួបអ្វីដែលល្អឡាយលែងកើតហើយជួបអ្វីល្អក្នុងជីវិតអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដើរចាក់ចេញទៅแบบខ្ញុំមានស្លាប់ខ្លួនឯងហោះហើយខ្ញុំចង់ចេញទៅទៅចោះតែអ្នកទាំងអស់គ្នាសាកទៅដោយអារម្មណ៍នៅសទ្ធាលើគូរួយមើលជីវិតរបស់អ្នកគ្នាចម្រើនជាងនឹងរាប់រយលានដងគូរួយអត់ដែរខ្វល់ទេអ្នកណាចង់ទៅធ្វើអីអត់ដែរខ្វល់និយាយដោយស្មោះអស់ពីចិត្តអត់ដែរទៅចំណែនថាំងស្អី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 អត់មានទេតែកុំតែមកចាក់ដោតពីក្រោយទៅបានហើយមែនមានតែជូនពោនិយាយដោយស្មោះអស់ពីចិត្តអញ្ចឹងដូចអ្នកម៉ែប្រាប់ចឹងអ្នកម៉ែអត់ដាច់អត់ដែរហាមនឹងឲ្យមនុស្សហោះមានស្លាប់ហោះតែហាមសុំកុំប្រៀបធៀបនឹងចាប់ផ្ដើមលែងឃើញតម្លៃរបស់គ្នានឹងគ្នាពីមុនធ្លាប់សទ្ធាមិនក៏បែបទោះបីមិនបានបញ្ចេញមកក៏នៅក្នុងចិត្តយើងរំលឹកខ្លួនឯងសុំតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាគឺសុំដើម្បីអ្នកណាសុំដើម្បីឲ្យអ្នកទាំងអស់គ្នាកុំធ្លាក់កលុកនេះវាមានថាមាន80-10ទៅ 20% ចុះមានប៉ុណ្្នឹងឯងអត់មានច្រើនទេតែអ្វីដែលត្រូវទឿនគឺហាមអត់បានពូអ្នកម្ដាយអត់ចង់ឃើញភាពបែបហ្នឹងជួបចំពោះគាត់អត់ចង់ឃើញអត់ចង់ឃើញតែម្ដងគឺមិនចង់ឃើញឲ្យគាត់ខ្លាចជាងចឹងអ្នកម៉ែក៏ម្ដងខ្មែរហើយចង់ជួបអ្នកម៉ែអ្នកទាំងអស់គ្នាដែលលើគូរួយយ៉ាងខ្ញុំអត់ដែរបៀតបៀនទេអ្នកគ្រូតែខ្ញុំគ្រាន់តែសួរហេតុអីខ្ញុំធ្វើមិនបានអូនឯងទៅសួរខ្លួនឯងថាតើគ្រប់យ៉ាងដែលឯងកំពុងធ្វើនោះឯងធ្វើអស់ប្រមាណភាគរយបើសិនជាអូនអនុវត្តបានបែបមិនត្រឹមតែ 100% ទេតើ 50% ជីវិតអូនក៏បដូរដែរអ្នកគ្រូថ្ងៃហ្នឹងស្អាតប្លែកអ្នកគ្រូថ្ងៃហ្នឹងខ្លាចជាថងខ្វៅអូយបបោមាត់អត់បានគ្រូឲ្យលាបក្រែមម្លងសោះឲ្យល cute មែន
អរគុណដែលអរគុណស្គាល់អ្នកគ្រូនិយាយយូរព្រោះណាស្អកឡើងណាណៃយាយហ្នឹងនៅព្រោះទៀតហ៎ដកដាក់ស្លេកមួយទៀតអូយថងខ្វាយជាគ្នានេះអ្នកម៉ែឃើញកូនអត់ឃើញចានេះដាក់នេះមកវាស្លេកហើយពណ៌នេះត្រូវឯងអូនេះអ្នកម៉ែអោកូនយល់គ្រប់យ៉ាងអ្នកម្ដាយអពេលអ្នកទាំងអស់គ្នាបែបយល់តែអ្នកម្ដាយចេញនេះមិនមែនមកម៉ៃទេណាគឺចង់មកទឿនត្រូវ3 7ឲ្យញឹកតិចទៅផ្លាស់បដូរឲ្យណប់អរគុណអ្នកគ្រូអរគុណអ្នកម្ដាយខ្លាំងពេកខ្លះមួខ្លាំងខ្លាំងប្តីឡើងផ្អើលអ៊ុយក៏មួចាក់ថងខ្វៅមានអ្នកគ្រូស្រឡាញ់អ្នកម៉ែទីពីដើមអះអ្នកម៉ែនៅណាអ្នកម៉ែនៅផ្ទះខ្ញុំមិនមកពីណាអ្នកម៉ែដាច់ខាតកូនអរគុណអ្នកម៉ែអាម៉មទៅជប៉ុនវិញនៅអះស្អាតរាក់ម៉ាគួរឲ្យស្រឡាញ់ថ្ងៃនឹងឡើងក្មេងអះថ្ងៃមិញថ្ងៃនឹងសុំធ្វើI am thong khwao. À, mai mình đi đeng bỏ dưỡng. Đeng, đeng, đeng liếp hai bạp. Hơi, xong làm việc thơm một côn lắm. Chẳng vì chui ai bạp. Thỏm đá dưỡng này chưa sắp sắp tiếng. Cứ việc tẹt tiếng bán khăn cho nè thỏm đá xẹp ai. Hơi, nè mai phlịch một chào em ta. Phlịch phạt một chào em. À, nè nà trong xu ấy. Xu mà, ô côn nè mai. Phlịch Scott gặp như vậy. À, xu mà nè mai tục xâm đuôi ai bị bay mai tờ lời.ต้องไปพลมจามให้ชีวิตดีๆๆๆๆอ่ะฮอดซะกะวลติ๊งนานาหืมมาลาอ่ะมองนั้นสะอาดดังแต่เนี่ยแม่โกสมาธิเทนรูปธิดานึงรูปเนี่ยฮอจมวิ่งคลุนไปบับเนี่ยมาเลยจักรวาลទៀតវាការសមាធិយើងបាច់ផ្ដោតទៅលើគេហៅថាការឃើញអីឬស្ងប់ស្ងប់ឯងកាលណាយើងរឹតតែផ្ដោតយើងនឹងឯងយើងអត់មានសមាធិយើងតាំងចិត្តពេកអាអ្នកម្ដាយសូមនិយាយថា course the magic light seller ហើយអ្នកម្ដាយសម្រាប់ចិត្តហើយថាការលក់បរិញ្ញាបត្រតាមមួយថ្ងៃ2ថ្ងៃឯងអ្នកម្ដាយនឹងបរិញ្ញាបត្រពីការអធិដ្ឋានចិត្តតើអ្នកណាចង់ដឹងអធិដ្ឋានចិត្តដូចបណ្ឌិតដែលហៅថាការអធិដ្ឋានចិត្តការដែលអធិដ្ឋានចិត្តគឺជាការគេហៅថារេងនឹងមានន័យថារេងនឹងមានថាពលឿនវាពលឿនឲ្យគោលដៅរបស់យើងដើរលឿនដល់មុនកំណត់ប្រហែលជាចុងខែនេះឬដើមខែក្រោយអ្នកម៉ែអត់យូរទេព្រោះថាមានអារម្មណ៍ថាចង់បរៀនមែនទេណាតែចាំកូនសិស្សចូលអស់សិនហ្នឹងហើយកូនចាអ្នកម្ដាយឥឡូវហេតុអីអ្នកម្ដាយរៀនដល់លំដាប់ advanced ហើយអ្នកម្ដាយមិនបាច់ទៅដេកមនោទៀតទេថ្ងៃមុនបងមនីមកនៅចង់ដឹងហើយអ្នកម៉ែអធិដ្ឋានហ្មិចអឺម្សិលមិញថ្ងៃឯងសុផុនគេមកអ្នកម៉ែមនោហ្មិចហ៊ុយអ្នកម្ដាយហួសពេលត្រូវដេកមនោហើយបើសិនជាយើងរៀនច្បាប់ស្រូបទាញដល់កម្រិតគេហៅថារាល់អាមណោហ្នឹងគ្រាន់តែជាមតីឯងមតីតែបើសិនជាយើងរៀនហួសមតីហើយគឺយើងដល់គេហៅថាវិទ្យាល័យសកលវិទ្យាល័យអីហើយអ្នកម៉ែរាល់ថ្ងៃតារូបភាពបិទមិនបាច់បិទមើលតាមមណោមិនដែរមណោវាហួសពេលហ្នឹងឯហ្នឹងអ្នកម្ដាយអធិដ្ឋានយោតែម្ដងអធិដ្ឋានយោអធិដ្ឋានយោអធិដ្ឋានយោបន្តិអស់ចាមកទៅសួរពីរបៀបអធិដ្ឋានចិត្តសួរអត់ឆ្លើយទេបងអូយរ៉ាឌីសួររឿងអីចាបងឲ្យបានអានលក់តាំងផលិតផលអ្នកម្ដាយមានអារម្មណ៍ថាខ្លួនឯងស្អាតហើយអស់ចាភាពជឿជាក់ពេញខ្លួនម៉ែខ្លាំងបន្ទាប់មកគឺកូនលើបយូរដូចគ្នាហាក់មួយយកសពឃើញតែប្រអប់ diamond cream សម្បូរអ្នកបង្អាក់តើត្រូវខ្លួនតើត្រូវផ្ដាច់ខ្លួនចេញអត់អុយចេះហัวបើសិនអ្នកម្ដាយប្រាប់អីតើបើសិនជាគាត់បង្អាក់គាត់ជាអ្នកផ្ទះរបស់យើងចូលជាជាឆ្វេងចេញជាជាស្ដាំ
តែបើសិនជីគាត់ជាអ្នកដតីភៀសខ្លួនទៅចាកុំនៅចិត្តទៀតភៀសខ្លួនឲ្យចេញឲ្យឆ្ងាយសែនឆ្ងាយសួរថាជីវិតរបស់យើងយើងចង់នៅជាប់អង្គឬក៏យើងចង់រីកចម្រើនមនុស្សត្រូវការការលើកទឹកចិត្តអញ្ចឹងបានគេថាឲ្យយើងនៅក្នុងហ្វូងឥន្ទ្រី mastermind អ្នករៀន12កងរង្វង់គឺដឹងហើយយើងត្រូវនៅក្នុងវងរបស់ mastermind បើសិនជាយើងមិននៅក្នុងវងរបស់ mastermind ទេយើងធ្លាក់ពេលណាក៏មិនដឹងដែរព្រោះថាអីជុំវិញខ្លួនយើងសួរថាទេពតន់ចិត្តអស់នៅអត់ដឹងទេដល់សួរបងភីទៅព្រលឹងស្ទឹងមានជ័យអ្នកគ្រូពេលផុសបងអធិដ្ឋានចិត្តពេលផុសរូបលក់រាល់លើកចាការអធិដ្ឋានចិត្តគឺជាការបែបពង្រឿនផ្លូវកាត់នៃគោលដៅរបស់យើងឲ្យដើរលឿនមកដល់សឹងប្រើពាក្យថាជប់អ្នកដឹងបណ្ដឹងបើអ្នកមិនដឹងនៅតែឆ្ងល់ថាហើយមិនឃើញអរ៉ៃកូនចង់បានអ្នកណាមានលីងចំណងជើងបាត់នឹងដាក់លីងឲ្យពួកគាត់មួយបើសិនជាចេះភាសាថៃប្រើពាក្យថាក្លំដឹកណនតែប៉ណ្ដឹងទៅឡើងឲ្យហើយម៉ែសុំកវលកវលឲ្យម៉ាឡាហើយធ្លាប់ធ្លាក់អារម្មណ៍យល់ហើយថ្ងៃក្រោយលេងធ្លាក់ហើយសេនាងឃើញអត់អ្នកម្ដាយនិយាយរឿងធ្លាក់នេះលងនេះមិនមែនអត់ប្រយោជន៍ទេណាកូនកូនដែលគាត់ជួបរឿងហ្នឹងគាត់បានយកទៅគិតហើយយកទៅកែប្រែភីងស្អាតដល់ហើយអ្នកម៉ែមិនអានរបស់កូនសោះអ្នកម៉ែជួបអានអានហ្នឹងឯងកូនចឹងឲ្យអ្នកម៉ែអង្គុយអានខមមិនបានបរៀនកូនកូនទេមកដល់ Hello Mala Hello Khema Hello ចេះហัวអឺគិតមិនចោះអឺអ្នកគ្រូអត់មានគ្រឹះទេអូនការអធិដ្ឋានចិត្តសាសនាព្រះពុទ្ធក៏មានដែរតែគ្រាន់តែខាការនិយាយរបស់យើងវាអញ្ចឹងអ្នកគ្រូអត់ដែរថាសាសនាផ្សេងអាក្រក់អ្នកកាន់នេះដែលយកទៅបំភ្លឺបំភ្លៃគឺអ្នកដែលកាន់គ្រប់សាសនាល្អទាំងអស់តែចំពោះគូរួយគឺសាសនាព្រះពុទ្ធគូរួយកាន់ព្រះពុទ្ធមានសូត្រមន្តសមាធិសូត្រមន្តសមាធិធ្វើបុណ្យទៅវត្តទៅវាធម្មតាអធិដ្ឋានចិត្តក៏អត់អធិដ្ឋានចិត្តនឹងអធិដ្ឋានណាអត់នៅមុខព្រះទៀតអូនអញ្ចឹងយើងអាចមកម៉ៅថាហើយណាមួយបើសិនជាគូរួយកាន់គ្រឹះក៏វាមិនមែនជារឿងខុសពួកគូរួយអត់បានដឹកនាំមនុស្សឲ្យដើរផ្លូវខុសបែបមកស្អប់សាសនារបស់ជាតិទេអញ្ចឹងទោះបីអ្នកណាកាន់សាសនាអីក៏ជារឿងត្រឹមត្រូវដែរតែដើរខុសឬត្រូវវានៅលើបុគ្គលតើបុគ្គលម្នាក់ហ្នឹងយកមកតុបតែងបំភ្លឺបំភ្លៃហ្មងតើមែនឬមែនអ្នកកាន់ម្នាក់ជំនឿសាសនាម្នាក់អត់មានឲ្យមនុស្សអាក្រក់ឯងតែសួរថាយើងជ្រើសរើសនឹងជឿបែបម៉េចយើងទៅឲ្យនិយមន័យបែបម៉េចយើងទៅថែមវិជ័យស្គរហ្មងអ្នកម៉ែនៅខេត្តទីមានជ័យអ្នកម្ដាយគ្រាន់តែទេពតន់ចិត្តចូលដល់ផ្ទះភ្លាមក៏មកបានហ្មងអតិទេពតន់ចិត្តគឺហើយម៉ែរួយសុំបានសុំបានអធិដ្ឋានបានអធិដ្ឋានបានហ្មងអញ្ចឹងក្នុងដេ1របស់យើងអ្នកម្ដាយនឹងផុសឃ្លីបសូត្រអតិទេពអធិតន់ចិត្តគេថាលុយលៀនហើយនឹងអត្ថប្រយោជន៍ហើយនឹងការអធិដ្ឋានចិត្តនៅមុខអតិទេពរយលៀនអូអតិទេពរយលៀនអឺអញ្ចឹងក៏អញ្ចឹងអតិទេពរយលៀនហ្មងតើអោះអតិទេពតន់ចិត្តកំដោឈ្មោះគាត់អញ្ចឹងអ្នកម្ដាយនឹងប្រាប់ពីវិធីថាត្រូវសុំហ្មិចអធិដ្ឋានហ្មិចបូជាគាត់ហ្មិចសែនដាក់អីខ្លះអូខេមិនចាគេថាលុយលៀនគ្រាន់តែសូត្រហើយអូហូជីវិតឌីអឺអ្នកមេដែលបានទៅនឹងដឹងហើយតែគាត់ក៏មិនបានសម្រាយដឹងថាគេថានឹងហ្មិចគូរួយនឹងទៅសម្រាយតែបើអ្នកក្រៅអ្នកដែលគាត់មិនមែនជាតំណាងឬក៏បាទកូនតំណែងតូចអីគាត់អត់ទាន់បានហ៎អញ្ចឹងគាត់អត់ដឹងអញ្ចឹងអូហូអ្នកដែលបានចូល course The Magic Light Seller នេះបែបសុទ្ធយอดមហាសំណាងគូរួយចង់ប្រាប់ថា course នឹងគឺ course ចិត្តវិញ្ញាណសុទ្ធសុទ្ធ course នៃការអធិដ្ឋានគូរួយនឹងផ្ដោតការអធិដ្ឋានឲ្យបានច្រើនបំផុតព្រោះអ្នកដែលចូល course នេះមិនមែនអ្នកធម្មតាមិនមែនជារឿងចៃដន្យគឺយើងដល់ពេលដល់វេលាត្រូវមកជួបរឿងរ៉ាវបែបហ្នឹងយើងដល់ពេលវេលាបែប
ហើយច្បាប់ស្រូបទាញថាផ្លូវកាត់ទេអធិដ្ឋានចិត្តនេះផ្លូវកាត់លើច្បាប់ស្រូបទាញទៀតរាល់ថ្ងៃច្បាប់ស្រូបទាញរបស់យើងគឺងាកគៀកមកព្រះពុទ្ធសាសនាពេញកំហឹងហើយចោះឈ្មោះហើយអ្នកចោះឈ្មោះហើយមនាមហាសំនាងអ្នកដែលបានទេពអធិទេពតន់ចិត្តទៅហើយក៏រត់តែមហាសំនាងកូនកំពុងធ្វើការផ្ទះបើកមើលឆាតតែម៉ែឡាយសិនកូនចូលរៀនហើយអះអ៊ំស្រឡាញ់អាគួយមិនមែនអ្នកលក់ចូលរៀនអូយចូលរៀនបានអូនខសនឹងអ្នកម៉ែអ្នកគ្រូប្រាប់ហើយថាតកតងនឹងការអធិដ្ឋានចិត្តគ្រូរួយនឹងយកការលក់លើកមកតែ2ទៅ3ថ្ងៃ2ថ្ងៃអីទេព្រោះថាគ្រូរួយដឹងថាកូនកូនគាត់ប្រកែលក់ស្រាប់ហើយគ្រាន់តែប្រាប់ខីសំខាន់សំខាន់ទៅចេះហួរមកម៉ែនៅផ្ទះតើធ្វើដូចនៅឆ្ងាយគ្នាស្អាតម៉ែខ្ញុំជាមនុស្សមហាសំណាងខុសនឹងចង់ប្រាប់ថាពីមុនប្រើពាក្យថា free បូកកំរៃឥឡូវមហា free បូកមហាបូកកំរៃទៀតម៉ែកូនចង់បានសម្រេចគោលដៅទី5ឯទៀតពីណាទៅដល់ណាក្នុងរយៈពេល15ថ្ងៃទៀតហេតុអីយើងចៃដន់ម្លេះហេតុអីគ្រូរួយបានទៅភូមាហេតុអីគ្រូរួយពុះពៀនឹងយកព្រះអាទព្រះទេពតន់ចិត្តមកកូនចិត្តបានហើយកូនចង់អធិដ្ឋានចិត្តណាស់អ្នកម៉ែអះកូនស្រឡាញ់អ្នកម៉ែតែងតែនិយាយពីមុនអ្នកម៉ែអត់ជឿគេអ្នកម៉ែអត់ជឿគេទេនៅពេលដែលគ្រូនិយាយហើយមានអារម្មណ៍ថាងឹងងឹងមិនសូវហ្មងចំពោះអ្នកដែលល្ងឹត8ទឹះចូលរៀនខសនឹងក៏ត្រូវដែរដោយសារអីយើងនឹងប្រាប់ពីវិធីអធិដ្ឋានចិត្តដើម្បីឲ្យយើងជួបនឹងផ្លូវភ្លឺស្វាងថ្មីស្ដាប់ទៅដូចវារឿងលមីលមើផើចើតែយើងដល់ដើរចំណុចនេះហើយកូនកូនគួរដឹងហើយថាវាបានផលមិនលទ្ធផលក្នុងជីវិតវាដូរមិនអញ្ចឹងអតិទេពតន់ចិត្តខ្ញុំមិនដឹងថាមានឬមានទេទ្រូនៅបងភាបងភាអ្នកកដោបស្ថិតិតំណាងចែកចាយហើយនឹងចោះឈ្មោះចូលរៀនអ្នកណាមិនតន់ចោះប្រយ័ត្នស្ដាយក្រោយពួកយើងចិត្តបរៀនទេណាដូចជាចិត្តបាន300អ្នកឯងបើសិនជា300អ្នកគឺអស់ហើយដូចជាបានជាង200ហើយខតនឹងបើសិនតម្លៃ88ដុល្លារអីតែអ្នកទាំងអស់គ្នាកុំគិតថាលុយប៉ុណ្ណឹងវាច្រើនព្រោះអ្នកម្ដាយយកលុយទៅធ្វើបុណ្យនេះថ្ងៃអាទិត្យនេះគឺយើងទៅណាដឹងអត់ទៅមណ្ឌលកូម៉ាកំព្រាកូឡាបទី4នៅម្ដុំផ្សារហេងលីអ្នកម្ដាយកំងភីសាកំងផ្លូវមន់កំងកូកាកំងទឹកត្រីប៊ីចេងស្ករមីខ្លះខ្លះត្រីខហើយនឹងលុយចំនួន4លានរៀលបោកទៅវាចូលជាង2000ដុល្លារពីខសនឹងទៅធ្វើបុណ្យនៅមណ្ឌលកូម៉ាកំព្រានឹងមុនគេចាំថ្ងៃទៅអ្នកម្ដាយឡាយសតថបរូបឲ្យមើលហើយចាំយើងជូនបុណ្យទាំងអស់គ្នានៅពេលហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាកុំគិតថាអូដាក់មីក្រូទេណាកុំគិតថាការរៀនរបស់យើង111ដុល្លារបានអតិទេពតន់ចិត្តទៅមួយគឺជារឿងថ្លៃគិតថាយើងនេះគឺជាយើងគឺអ្នកឲ្យយើងជួយដល់សង្គមលុយនឹងជួយច្រើនរឿងទៀតមិនមែនជួយតែប៉ុណ្្នឹងទេសួរថាគ្រូរួយបើខុសអនឡាញបានលុយយកចូលកប៉ៅក៏មិនមែនជារឿងខុសពួកគ្រូរួយទៅរៀនក៏អស់លុយចំណេះដឹងគ្រូរួយតាគេសួរថាចំណេះដឹងគឺលក់គ្មានដែនកំណត់តែគ្រូរួយអត់ធ្វើអញ្ចឹងជីវិតត្រូវការឲ្យបើសិនជាយើងម្នាក់ឯងឲ្យមិនបានច្រើនយើងសុំការចូលរួមពីគេហៅថាមនុស្សរួមលោកអ្នកដែលគាត់ជាសទ្ធិចិត្តបនអ្នកដែលគាត់មានចិត្តបនមិនចិត្តសធាយើងជួយមិនថាអ្នកខ្វះខាតតែគ្រូរួយជួយរើសអត់មានឃើញអញ្ចឹងបែប inbox មកប្រងព្រឹត្តនេះជួយនោះក៏ជួយអត់ទេវាមានដែនកំណត់ហើយក៏គ្រូរួយមានគោលការណ៍របស់ខ្លួនឯងដែរអញ្ចឹងកុំគិតថាយើងគឺជាអ្នកបាត់បង់លុយយើងគិតថាយើងរៀនហ្នឹងគឺជាអ្នកឲ្យយើងបានធ្វើបនហើយអ្វីដែលយើងទទួលបានគឺ
បញ្ញាទៅវិញបញ្ញាទៅវិញសួរថាបើសិនជាយើងមិនមករៀនតើនៅសុកសុកមានគេទៅប្រាប់យើងទេគ្រូរួយអាចចាប់ប្រាប់នៅមុខឡាយតែមុខឡាយយើងអត់អាចបញ្ចេញអស់ព្រោះថារឿងខ្លះវាអត់អាចបញ្ចេញជាសាធារណៈបានដោយសារអីនៅពេលដែលយើងបញ្ចេញសាធារណៈវាដូចយើងនឹងទៅដេញអ្នកដែលគាត់ទៅបញ្ចូលមកហើយមីនេះលមីលមើឈួតមែនទេណាវាទៅជាអញ្ចឹងអញ្ចឹងខ្ញុំអត់ចង់ដេញពួកគាត់ទេខ្ញុំចង់ពួកឲ្យពួកគាត់បើកចិត្តឲ្យទលាយមើហើយគាត់នឹងបានអ្វីត្រឡប់ក្នុងជីវិតវិញច្បាប់ស្រូបទាញយ៉ាងមិនបានមិនបានទីមួយក៏បានផ្លូវសុខនៃជីវិតបែបសុខជាងមុនអត់កើតទុកដូចមុនអ្នកដែលបានខ្លាំងខ្លាំងគឺជីវិតផ្លាស់ប្ដូរតែគ្រូរួយចង់ឲ្យផ្លាស់ប្ដូរអត់ចង់បានត្រឹមសុខនៅផ្លូវចិត្តទេអូហូកាន់មីក្រូឡើងបែបដូចឡើងវេទិកា I am thankful